ាតអាយដុលពាក់គ្រីនម៉ាល់អូបធំផ្ដាច់មុខដោយហើយសេចក្ដីអពើកំឡុងខារ៉ាបាវអ្នកតស៊ូដ៏អស្ចារ្យបំពង់ហើតសៀងភីអ៊ីវសញ្ញាតប៉ែធ្វើឲ្យខួរក្បាលស្រស់ថ្លាបន្ថយភាពឈឺចាប់បន្តទៀតនេះគឺជាសុភាជាជាងគំនូរមកពីខេត្តកំពង់ស្ពឺម្ដងនេះកម្មវិធីតម្រូវឲ្យសុភាដូរស្ទីលពីបត់បែបមនោសញ្ចេតនាមកបត់បែបញាក់វិញម្ដងបាទបានយកនៅចម្រៀងបត់ក្រុមចំណងជើងថា I love my girlfriend ពីព្រោះថាបត់នេះវាប្រួរហើយណាមួយចង្វាក់វាក៏អាចនឹងឲ្យយើងប្រើស្ទីលស្ទាយរួមហើយស្រឡាញ់ផង I love my girlfriendយ៉ាងនេះហើយតម្រូវឲ្យជាសភាត្រូវប្រឹងប្រែងហាត់សមឲ្យច្រើនជាងមុនខ្ញុំនឹងខំប្រឹងជាយាមមកអស់វាសមត្ថភាពសុខសប្បាយយប់មិញសុខសប្បាយបងអត់អីទេណាអត់អីអារម្មណ៍គិតមិនដែរបាទរំភើបហើយក៏យើងទៅពីវាមកចង់និយាយថាអូនក៏មានពេលខ្លះសប្បាយហើយនឹងវាដូចថាអារម្មណ៍ពិបាកអញ្ចឹងបងវាសោកស្ដាយមែនតើអរគុណច្រើនណាស់សម្រាប់បុកថត2នាក់បងដូចគ្នាគូគំនូណាគូបងគូគំនូនេះគូដៃដៃណាជួបបងដែរបាននិយាយអរគុណអរគុណមែនតើអត់យកអត់តមានពេលឥឡូវពេលនេះពេលនិយាយរួចហើយបងបងទស្សនិកជនក៏កំពុងតែមើលទៀតបានបងមានស្នាដៃតាំងពីគូណាស្នាដៃល្អអរគុណច្រើនសម្រាប់ការដែលជ្រៀងជប់មិញបងស្លៀកពាក់បានល្អកាយវិការអីមើលទៅរស់ម្ដងនេះសុភាមានឱកាសច្រៀងជាមួយទស្សនិកជនជាច្រើនអ្នកប្រកាសជាសំតាមបំណងរបស់គាត់ហើយ I love my girlfriend និយាយស៊ីមែនតើអ្នកណាក៏ច្រងណែន Oh no I love my girlfriend គុំមកចង់ប្រជែងញៀនសងសាខ្ញុំហើយ Oh no Ta la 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 Ta la laប្រកាសប្រាប់គេឯងបងស្រែកក្តែងក្តែងខ្លាចអ្នកខ្លះស្ដាប់មិនឮបងចូលចិត្តជាងគេគឺពេលដែលអូនធ្វើមុខឌឺធ្វើឲ្យបងព្រីសំបុលគេគុំដៃគុនស្រលូនកាន់ឲ្យពូនស្រែកអាកាយឃើញអូនសប្បាយបងក៏បានរំសាយទុកយើងស្គាល់គ្នាដំបូងគឺស្គាល់នៅក្នុង Facebook ដល់ពេលបានជួបមុខបងនោះស្នេហ៍ដ៏មិនរួច I love my girlfriendSexy man ta ne na ko chro nang Oh no I love my girlfriend Kum mo chong pro chai ni so sa khnyom hai Oh no Ta la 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 Ta la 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 I love my girlfriend Oh Oh សភាជ្រៀងហើយបានមិនចេញក្បាច់រាំតិចតិចមានភាពតាក់ទាញម្យ៉ាងតែអ្វីៗសម្រាប់លោកគណៈកម្មការអញ្ចឹងបងនិយាយពីរឿងដែលជប់មិញកើតឡើងសម្រាប់សភាកាយវិការការស្លៀកពាក់គឺបានល្អហើយប៉ះពីប៉ះពាល់ទៅលើសំឡេងបាទបងសំឡេងសភាយើងបងស្ដាប់ទៅដូចជាល្មមបានន័យថាភាពតាក់ទាញនៅតិចហើយបាត់I love my girlfriend នឹងអូនជៀងមកខុសចំក្រោយទៀត
មែនទេបាទបងបាទតែអញ្ចឹងខំស្រែកចំនួនបាទបាទខំស្រែកចំនួនអស់ហ្នឹងមកបាទអញ្ចឹងជារួមមកធ្វើអត់សូវបានល្អហ្នឹងហើយផ្ទៃបាត់ទាំងមូលយើងមើលទៅហាក់បីដូចជាបាត់សុខភាពនៃបាត់បាទបាទចង់ដឹងពីលទ្ធផលគឺបងប្រាប់ហើយឥឡូវនេះព្រោះយើងបានគិតគូរអស់ហើយបាទអញ្ចឹងនៅសធាស្ដាប់ថាជាប់ឬក៏មិនជាប់ទេបាទបងបាទព្យាយាមខ្លួនឯងនៅសធាណាបាទព្យាយាមកុំខូចចិត្តកុំខូចអារម្មណ៍អីទាំងអស់បាទវាមានណាបាទបងអឺចូលរួមការសោកស្ដាយបាទដែលមិនបានទៅវគ្គ live show បាទចប់ទៀតហើយជាសុភាចូលរួមសោកស្ដាយគាត់ផងអរគុណអរគុណសម្រាប់ពុកថតអូនជាមានអរគុណពុកគំរូបងបងអរគុណអូនអរគុណចាអរគុណសុភាអរគុណអូននេះលីបងបាទអូនបាទខំទៀតអូនជាមាយអូនលទ្ធផលឆ្លើយអីបងអូចាសម្រាប់រួមសោកស្ដាយផងចាបាទតែផលថ្ងៃនេះធ្វើឲ្យសុភាបាក់ទឹកចិត្តខ្លាំងឬអត់ទេបងបានព្រោះថាធម្មតាប្រឡងតែខ្ញុំមានការជួបហើយនឹងធ្លាក់ហើយបងប្អូនបានមកដល់ចំណុចនេះគឺជាជោគជ័យមួយសម្រាប់បងប្អូនដែរហើយបងប្អូនមិនបោះបង់នៅអ្វីដែលបងប្អូនព្យាយាមតាំងពីមុនមករហូតដល់ស្ពេននេះមានឱកាសក្រោយបងប្អូននឹងមកទៀតបងប្អូនទុកទៅសំណាងអននៅរយៈក្រោយទៀតទេណាក៏ពេលក៏ខ្លាំងដែរមិនចំណោមនឹង20នាទីក្រោយដែរ